សួស្តីទៅកាន់មិត្តភ័ក្តិទាំងអស់គ្នាបាទស្វាគមន៍សាច់ថ្មីចូលមកកាន់វីដេអូរបស់ខ្ញុំម្ដងទៀតបាទអូខេអញ្ចឹងសម្រាប់វីដេអូមួយនេះបាទខ្ញុំសូមធ្វើការ free melody បុរាណចំនួន10បាទសម្រាប់បងប្អូនដែលចូលចិត្តនៅបទបុរាណអ្នកអាចធ្វើការយកទៅរៀបខ្លួនឯងបាទអូខេហើយខ្ញុំធ្វើការ sell ឲ្យអ្នកគ្នាបាទខ្ញុំ sell ជា melody គ្រាប់ហើយ melody មួយនេះបាទខ្ញុំធ្វើការរៀបខ្លួនឯងទាំងអស់បាទអត់មានលួចរបស់គេមកទេបាទខ្ញុំរៀបខ្លួនឯងដោយស្នាដៃខ្លួនឯងហើយបាទអ្នកគេចង់ដោននេះគេអាចធ្វើការ download បានខ្ញុំដាក់ខាងក្រោមនៅ description របស់ខ្ញុំបាទអូខេហើយបើពេញចិត្តអ្នកគេអាចធ្វើការចុច like subscribe ខ្ញុំម្នាក់មួយផងបាទដើម្បីផ្ដល់ជាកម្លាំងចិត្តដល់ខ្ញុំធ្វើការ free នៅរបស់ជាច្រើនទៀតបាទអូខេអញ្ចឹងកុំឲ្យខាតពេលយូរអ្នកគេអាចធ្វើការដល់ស្ដាប់ជាមួយខ្ញុំតែម្ដងទៅបាទហើយmelodyនេះខ្ញុំវាមានទាំងចាស់មានទាំងថ្មីអញ្ចឹងណាបាទអូខេអញ្ចឹងកុំឲ្យខាតពេលយូរអ្នកគ្នាស្ដាប់ជាមួយខ្ញុំបាទខ្ញុំចូលទៅការបាត់សលេងនេះសិនកុំឲ្យវាលឺសលេងខាងអូខេអញ្ចឹងខ្ញុំព្រឹកប្រាប់អ្នកគេបើចង់បាន password អីអ្នកគេអាចធ្វើការមើលដល់ចប់ទៅអ្នកគេនឹងឃើញ password នៅខាងចុងវីដេអូហ្នឹងហើយបាទអូខេអញ្ចឹងបានអ្នកគេចង់បាន password អីបាទ melody ហ្នឹងខ្ញុំដាក់ជា file ហើយដាក់នឹង password អញ្ចឹងបើចង់បាន password អីអ្នកគេអាចធ្វើការមើលវីដេអូរបស់ខ្ញុំមកដល់ចប់ទៅឃើញហើយបាទអូខេ
ok nè khi chẳng nè khi bài bàn xa phải bà chẳng nè khi bài đăng cái thà mẹ đi nó là khả thà bọt mạch em mà chẳng đó bà ok chẳng nè khi bà chọn download ấy khi ai ca download má nhưng đã hàng cào mà đi description bao nhóm bà ok thôi complete ca cho like subscribe nhưng mà đã môi phóng bà mấy có đôi chỉ còn năng chất đo nhôm thư video thôi mấy chỉ trang thiết bà mấy chạy chuồn nè con này chẳng bà chẳng xong ra video mới con mẹ phải đăng đáy bà chẳng nhảy con mẹ phải đăng đáy bà ok bye bye nè